ចាសសូមគោរពនឹងជម្រាបសួរទៅទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់ការជំរាបជូននៅព័ត៌មានកំសាន្តរឿងនេះរបស់ទ្រូទស្សន៍ BTV ក្នុងថ្ងៃនេះផងដែរនឹងខ្ញុំអាណាក៏នឹងលើកយកមកជម្រាបជូនទស្សនិកជនតេតតងទៅនឹងសិល្បករសិល្បៈការនេះគឺជាកម្មវិធីប្រកួតល្បីៗជាច្រើនដែលក្នុងប្រទេសកម្ពុជាមានកម្មវិធី Miss Cambodia បានផ្លូវត្រឡប់មកវិញរួមជាមួយនឹងកម្មវិធី First Girl and Boy និងព័ត៌មានអន្តរជាតិជាច្រើនផ្សេងទ
ប្រធានាធិបតីស្នីជនជាទីមេត្រីផ្ដើមដំបូងនៅព័ត៌មាននៅក្នុងថ្ងៃនេះទាក់ទងទៅនឹងកម្មវិធី Miss Cambodia ឆ្នាំ 2021 ដែលបានវិលត្រឡប់សារជាថ្មីហើយបន្ទាប់ពីបានខកខានប្រមាណឆ្នាំចុងក្រោយនេះហើយជាមួយគ្នានោះឃើញថាការវិលត្រឡប់របស់កម្មវិធី Miss Cambodia គឺនឹងមានការផ្សាយជូននៅលើកញ្ចក់ទូរទស្សន៍បាយ័ននៅក្នុងពេលឆាប់ៗខាងមុខនេះដោយនាងខ្ញុំក៏បានធ្វើការ ចុះទៅយកប័ណ្ណយូកានៅក្នុងកម្មវិធីមួយដែរនឹងបានធ្វើការសម្ភាសន៍ទៅលើអ្នករៀបចំកម្មវិធីក៏ដូចជាបេក្ខភាពដែលបានដាក់ពាក្យចូលរួមនៅក្នុងកម្មវិធីឃើញថាសុសឹងតែជាបេក្ខភាពដែលមានរូបសម្រស់ស្រស់ស្អាតថែមទាំងសមត្ថភាពផងដែរដូច្នេះក៏បើកខាត់ទៅយូទៅជួបជាមួយនឹងសេក្រេតារីការរបស់នាងខ្ញុំអានណាដូចតទៅ ចាសសូមគោរពនឹងជម្រាបសួរទៅលោកតាស្នីកជនជាទីគោរពនឹងជាទីមេត្រីខណៈពេលនេះនាងខ្ញុំអាណាកំពុងតែស្ថិតនៅផ្សារទំនើបអូឡាំពិកឆាក្នុងកម្មវិធី Miss Cambodia ដែលជាវគ្គនៃការដាក់ពាក្យចូលរួមប្រកួតហើយក៏មានការសម្ភាសន៍ទៅលើបេក្ខភាពដែលបានដាក់ពាក្យចូលរួមប្រកួតនៅក្នុងកម្មវិធីផងដែរហើយបន្តិចទៀតនេះយើងទៅជួបជាមួយនឹងគណៈអរំរបស់បេក្ខភាពទាំងអស់ដែលគាត់បានត្រៀមខ្លួននៅក្នុងការចូលរួមប្រកួតនៅក្នុងកម្មវិធីក៏ដូចជាគណៈអរំរបស់ពួកគាត់និងជំនឿចិត្តរបស់គាត់នៅក្នុងការសម្ភាសន៍ហើយតើតាពួកគាត់មានអារម្មណ៍យ៉ាងណាហើយមានជំនឿចិត្តប្រមាណភាគរយជាមួយគ្នានោះនាងខ្
កុំឲ្យខាតពីយូរទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាជម្រាបសួរអូនចាណែនាំឈ្មោះទៅទស្សនិកជនបន្តិចនាងខ្ញុំឈ្មោះហមចាណានាងខ្ញុំមានអាយុ21ឆ្នាំនាងខ្ញុំមកពីខេត្តព្រៃវែងអូអ្នកព្រៃវែងចាក្នុងថ្ងៃនេះផងដែរមានអារម្មណ៍យ៉ាងណាដែរចំពោះការដាក់ពាក្យសម្ភាសនៅក្នុងថ្ងៃនេះហ่ะតើបានត្រៀមខ្លួនអ្វីខ្លះដែរអឺសម្រាប់ថ្ងៃនេះតគឺមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយមែនទែនព្រោះដោយសារតែការដើរមកគឺជាក្តីសម័យអញ្ចឹងថ្ងៃហ្នឹងបានចាប់ផ្ដើមនៅក្តីសម័យរបស់យើងហើយសម្រាប់ការត្រៀមខ្លួនគឺត្រៀមច្រើនមែនទែនទាំងការហាត់ដើរទាំងការហាត់ពីរបៀបផុសផ្សេងផ្សេងជាច្រើនទៀតបងចា៎ជាមួយគ្នានោះក្រៅពីការត្រៀមខ្លួនទៅលើការហាត់នៃការដើរម៉ូតតើបានត្រៀមនៅលក្ខណៈសម្បត្តិអ្វីខ្លះផ្សេងទៀតឬក៏ចំណេះដឹងអីផ្សេងទៀតដើម្បីមកប្រកួតនៅក្នុងកម្មវិធីនេះហ្នឹងណាចាបងចាសម្រាប់ជាសំណួរផ្សេងផ្សេងក៏ដូចជាបានត្រៀមមកច្រើនដែរចាបងចាក៏ដូចជាស្វែងរកអ្វីដែលថ្មីអ្វីដែលពាក់ព័ន្ធជាមួយនឹងប្រទេសកម្ពុជារបស់យើងចាបងចាយល់ឃើញយ៉ាងណាចំពោះការរៀបចំនៅកម្មវិធីប្រកួត Miss Cambodia នេះនេះខ្ញុំយកឃើញថាការរៀបចំកម្មវិធីនេះឡើងគឺពិតជាល្អមែនទែនព្រោះដោយសារតែកម្មវិធី Miss Cambodia របស់យើងគឺយើងមិនមែនធ្វើត្រឹមតែនៅក្នុងប្រទេសរបស់យើងទេគឺយើងមានប្រកួតនៅលើឆាកអន្តរជាតិហើយសម្រាប់ការរៀបចំនេះផងដែរក៏យើងអាចបង្ហាញទៅដល់អន្តរជាតិថាប្រទេសកម្ពុជាយើងក៏មានអ្វីដែលល្អអ្វីដែលអស្ចារ្យទៅកាន់ពួកគេជាមួយគ្នានោះតើមានជំនឿចិត្តប្រមាណភាគរយដែរថានឹងជាប់ទៅដល់វគ្គក្រោយទៀតបន្ទាប់ពីបានសម្ភាសរួចណាសម្រាប់នេះខ្ញុំតើគឺ50 50បង50 50មិនបានជំនឿជឿជាក់តិចម៉េះចាអាចប្រាប់បន្តិចទេដោយសារតើនិយាយស្មោះត្រង់ទៅគឺនឹងខ្ញុំទៅសម្រាប់ចិត្តដាក់ពាក្យហើយមកសម្ភាសថ្ងៃហ្នឹងតែម្ដងចាបងចាចាបងហើយជាលើកទី1ទៀតចាហើយធ្លាប់បានស្គាល់វិស័យបង្ហាញម៉ូតនេះពីមុនដែរអឺធ្លាប់បានតែមើលចាធ្លាប់តែឃើញអញ្ចឹងណាបងហើយក៏ចង់ដែរអញ្ចឹងទៅប៉ុន្តែអត់ចេះតែអត់មានឱកាសអញ្ចឹងចេះតែពយាមកប៉ុន្តែរហូតដល់ឥឡូវមានកម្មវិធីដែលគាត់បានរៀបចំឡើងហើយក៏មានឱកាសក៏បានដាក់ពាក្យចូលមកមូលហេតុអ្វីបានជាឬក៏កម្លាំងបណ្ដាចិត្តអ្វីបានធ្វើឲ្យអូនសម្រាប់ចេះដាក់ពាក្យចូលរួមប្រកួតក្នុងកម្មវិធី Miss Cambodia នេះចាបងសម្រាប់កម្លាំងបណ្ដាចិត្តដ៏ធំធេងហ្នឹងគឺខ្លួនឯងតែម្ដងគឺនឹងខ្ញុំស្រឡាញ់វិស័យនេះស្រឡាញ់តាំងពីតូចហើយសូម្បីតែការដាក់ពាក្យហ្នឹងក៏មិនសូវជាមានអ្នក support ដែរប៉ុន្តែដោយសារតែយើងស្រឡាញ់អញ្ចឹងណាបងអញ្ចឹងក៏សម្រាប់ចិត្តមកថានឹងស៊ូទៅមុខទៀតទោះបីជាយ៉ាងណាក៏នៅតែស៊ូ
ចាបងចាចាមានជីវិតបិច្ចអីចុងក្រោយសម្រាប់ប្រដំផ្ញើតារាទស្សនិកជនទេចាសម្រាប់ពីបិច្ចចុងក្រោយនេះខ្ញុំសូមប្រដំផ្ញើដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសយុវជនយុវនារីទាំងអស់ជួយគាំទ្រដល់រូបនាងខ្ញុំនៅក្នុងកម្មវិធី Miss Cambodia ហើយសូមប្រដំផ្ញើទៅដល់ពុកម៉ែបងប្អូនទាំងអស់កុំភ្លេចការពារទាំងអស់គ្នាជាមួយនឹងជំងឺ Covid ព្រោះឥឡូវផ្ទុះច្រើនមែនតើចាអរគុណច្រើនបងជំរាបសួរអូនចាណែនាំឈ្មោះទៅទស្សនិកជនបន្តិចណាចាមានខ្ញុំមានឈ្មោះថាពេជ្រសវណ្ណដានីចាដានីចំពោះក្នុងថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរចំពោះការចូលរួមប្រកួតចំពោះថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយរៀងភ័យដែរពីព្រោះនាងខ្ញុំអាចដែរប្រកួតពីមុនមកអញ្ចឹងណាបងចាហេតុអីបានជាសម្រាប់ចិត្តដាក់ពាក្យចូលរួមប្រកួតក្នុងកម្មវិធី Miss Cambodia បានជានាងខ្ញុំចង់ដាក់ពាក្យប្រកួតក្នុងកម្មវិធីហ្នឹងដោយសារនាងខ្ញុំចង់បង្ហាញសមត្ថភាពខ្លួនឯងហើយចង់ដឹងថាតើពេលដែលខ្លួនឯងប្រកួតប្រជែងទៅនៅចំណុចខ្វះខាតត្រង់ណាចឹងណាបងចានិយាយរួមចង់បានបបិសោតចាចង់បានបបិសោតនៅក្នុងការប្រកួតហ្នឹងតើគេធ្វើម៉េចអីមកចឹងណាបងចាចាជាមួយគ្នានោះផងដែរចំពោះអូនផ្ទាល់យល់ឃើញយ៉ាងណាចំពោះការរៀបចំកម្មវិធី Miss Cambodia ខ្ញុំយល់ឃើញថាល្អបងពីព្រោះអីការរៀបចំរបស់គាត់គឺមានស្តង់ដារហើយគាត់រៀបចំមកគឺលក្ខណៈជាខ្មែរមានតាំងពីឈុតតំណាងជាតិមានគ្រប់ឈុត Evening Crown អីចឹងណាបងមាន Q&A ចាជាមួយគ្នានោះផងដែរតាក់តងទៅនឹងការប្រកួតក្នុងកម្មវិធីនេះអូនបានត្រៀមខ្លួនអ្វីខ្លះដើម្បីមកចូលរួមក្នុងកម្មវិធីជាមួយការប្រកួតហ្នឹងខ្ញុំត្រៀមខ្លួនសំណួរចម្លើយបង Q&A ហើយនឹងសម្លៀកបំពាក់ក៏ដូចជាអារម្មណ៍កំឲ្យភ័យហើយនឹងតាំងអារម្មណ៍ខ្លួនឯងឲ្យបានល្អហើយនឹងការដើរមាត់ម៉ូតបង្ហាញទៅលើឆាកអន្តរជាតិចាចាហើយមានជំនឿជឿជាក់ប្រមាណ%ចំពោះការចូលរួមប្រកួតក្នុងថ្ងៃនេះថាខ្លួនឯងនឹងបានឈានទៅដល់វគ្គបន្ទាប់ទៀតមានជំនឿលើចិត្តខ្លួនឯងហ្នឹងគឺ 70% ចា 30% ទៀតទុកឲ្យបងគណៈកម្មការចាដល់ទស្សនិកជនឲ្យគាត់ចូលរួមគាំទ្របន្តទៀតចាជាចុងក្រោយនាងខ្ញុំសូមអរគុណទៅដល់បងប្អូនទស្សនិកជនក៏ដូចជាអ្នកគាំទ្រនាងខ្ញុំហើយក៏នាងខ្ញុំសូមឲ្យគាត់ជួយគាំទ្រវិស័យបងកញ្ញាឲ្យកាន់តែរីកចម្រើនទៅមុខទៀតឲ្យដូចបណ្ដាប្រទេសផ្សេងៗអញ្ចឹងពីព្រោះវិស័យបងកញ្ញាគឺល្អអាចលើកស្ទួយនារីឲ្យមានភាពខ្លាំងក្លាហានបញ្ចេញសមត្ថភាពនិងឲ្យបណ្ដាប្រទេសផ្សេងៗស្គាល់ពីអរិយធម៌ខ្មែរយើងកាន់តែច្បាស់ចាសូមអរគុណចាបងអរគុណជំរាបសួរបងចាបងណែនាំជាមួយទៅទស្សនិកជនបន្តិចចាបាទជំរាបសួរខ្ញុំបាទម៉ែននិមលរតជានាយកប្រតិបត្តិនៅក្រុមហ៊ុន Cambodia International Model ហៅកាត់ CIM ចានៅក្នុងថ្ងៃនេះជាកម្មវិធីអ្វីដែរបងអាចប្រាប់ទៅទស្សនិកជនបន្តិចចាបាទនៅក្នុងថ្ងៃនេះគឺជាសប្តាហ៍ទី1នៃការជ្រើសរើសបេក្ខភាពចូលរួមប្រកួតបវរកញ្ញាកម្ពុជាឆ្នាំ2021ចាជាមួយគ្នានោះផងដែរការជ្រើសរើសនៅបេក្ខភាពនៅក្នុងថ្ងៃនេះតើយើងនឹងសម្រេចថាតើនឹងជ្រើសរើសបេក្ខភាពប៉ុន្មានអ្នកប៉ិតប្រកាសដើម្បីចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Cambodia នេះបាទនិយាយទៅជារៀងរាល់ឆ្នាំនៅក្នុងការជ្រើសរើសយើងចំណាយពេលតែ2ថ្ងៃទេតែសម្រាប់ឆ្នាំនេះគឺខុសពីកម្មវិធីប្រកួតរាល់ឆ្នាំដោយសារយើងនឹងធ្វើការបែងចែកជា4សប្តាហ៍ដោយយើងអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលក៏ដូចជាគោលការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការរក្សាគម្លាតការពារពីជំងឺ COVID-19 ដូច្នោះនៅក្នុងមួយសប្តាហ៍យើងនឹងធ្វើការសិលិចបេក្ខភាពដែលដាក់ពាក្យប្រហែលជាចំនួន7រូបទៅដល់10រូបដោយមកធ្វើការសម្ភាសផ្ទាល់ក៏ដូចជាដើរបង្ហាញម៉ូតក៏ដូចជាសមត្ថភាពរបស់គាត់តទៅនឹងសំណួរទាំងអស់របស់គណៈកម្មការចាហើយជាមួយគ្នានោះផងដែរតកតងទៅនឹងគោលបំណងនៃការរៀបចំកម្មវិធីចង់ឲ្យបងជួយរំលឹកទៅដល់ទស្សនិកជនតិចព្រោះថាកាលពីប្រហែលឆ្នាំមុនដូចជាធ្លាប់ឃើញមានកម្មវិធី Miss Cambodia ប៉ុន្តែក្រោយមកក៏ស្ងាត់ទៅវិញប៉ុន្តែចង់ឲ្យបងជួយប្រាប់ថាតើយើងបានចាប់ផ្ដើមពីប្រហែលឆ្នាំហើយ Miss Cambodia យើងតាំងពីឆ្នាំណារហូតដល់ពេលបច្ចុប្បន្ននេះយើងបានផ្អាកប្រហែលដងដែរបាទកម្មវិធី Miss Cambodia គឺយើងបានចាប់ផ្ដើមនៅឆ្នាំ2016និង2017ហើយ2018រហូតដល់2020គឺយើងបានធ្វើការផ្អាកបច្ចុប្បន្ននេះគឺយើងចាប់ផ្ដើមនឹងធ្វើកម្មវិធីប្រកួតនេះសារឡើងវិញដោយជ័យលាភីលេខ1និងបញ្ជូនទៅប្រកួតបន្តនៅលើឆាកអន្តរជាតិក្នុងកម្មវិធី Miss International នៅប្រទេសជប៉ុនជ័យលាភីលេខ2ចូលរួមប្រកួត Miss Earthនៅប្រទេសហ្វីលីពីនហើយនិងជ័យលាភីលេខ3ចូលរួម Miss Tourism International នៅប្រទេសម៉ាឡេស៊ីហើយជាមួយគ្នាផងដែរចាតកតងទៅនឹងកម្មវិធី Miss Cambodia នេះឃើញថាទទួលបានការចាប់អារម្មណ៍ច្រើនពីសំណាក់
ยุบไว้นะได้គាត់ស្រឡាញ់ទៅលើវិស័យបង្ហាញម៉ូតក្នុងនោះចង់ឲ្យបងជួយប្រាប់ឬក៏បង្ហាញទៅលើចំណុចសំខាន់ដែលនឹងដាក់ពាក្យចូលរួមប្រកួតនេះតើគាត់នឹងទទួលបានអ្វីខ្លះពីកម្មវិធីបាទសម្រាប់លក្ខខណ្ឌ បងប្អូនបាយកានារីទាំងអស់ដើម្បីចូលរួមប្រកួតគឺឆ្នាំនេះយើងមិនមានតម្រូវការច្រើនដូចមុនទេសំខាន់គាត់ជានារីពិតប្រាកដហើយកម្ពស់ក៏យើងឡើងមានជារីខ្វាយមែនតម្រូវថាកម្ពស់ពី 1.5 ឡើងទៅអីទៀតហើយសំខាន់គាត់ជាមនុស្សដែលមានចំណេះដឹងមានសមត្ថភាពពិតប្រាកដហើយគាត់ជាមនុស្សដែលនៅលីវមិនទាន់រៀបការឬក៏សម្រាលបុត្រហើយជាមនុស្សដែលមានចំណេះដឹងទូទៅតាក់ទងនឹងវប្បធម៌ធម្មជាតិ ហើយនឹងភាពសម្បូរបែបបាទនឹងអត្ថប្រយោជន៍ដែលគាត់នឹងទទួលបានពីកម្មវិធីប្រកួតគឺគាត់នឹងក្លាយជាតំណាងបរគ្នាតំណាងឲ្យប្រទេសកម្ពុជានៅលើឆាកអន្តរជាតិរួមជាមួយនឹងប្រាក់រង្វាន់ពីម្ចាស់ឧបត្ថម្ភកម្មវិធីហើយគាត់ត្រូវប្រតិបត្តិខ្លួនដើម្បីចូលរួមផ្សព្វផ្សាយពីវប្បធម៌ពីធម្មជាតិនិងពីភាពសម្បូរបែបនៅក្នុងប្រទេសកម្ពុជាជាមួយនឹងក្រសួងដែលពាក់ព័ន្ធក៏ដូចជាបណ្ដាក្រុមហ៊ុនម្ចាស់ឧប
ជាទាំងមូលទៅលើឆាកអន្តរជាតិចា៎ជាចុងក្រោយបងមានជាពេលពេចអីសម្រាប់បណ្ដាទៅដល់ទស្សនិកជនជាពិសេសលើកទឹកចិត្តទៅដល់យុវវ័យចំនួនក្រោយណាឲ្យគាត់ហ៊ានធ្វើនិងហ៊ានដាក់ពាក្យចូលរួមប្រកួតនិងហ៊ានធ្វើនៅអ្វីដែលគាត់ស្រឡាញ់បាទសូមអរគុណខ្ញុំបាទក៏សូមធ្វើការផ្ដាំផ្ញើទៅដល់បងប្អូនមិត្តយុវតីទាំងអស់ដែលមានបំណងស្រឡាញ់និងមានក្តីស្រមៃចង់ខ្លាយទៅជាបវរកញ្ញាតំណាងឲ្យប្រទេសកម្ពុជាសូមបង្ហាញនៅសមត្ថភាពទេពកោសលក៏ដូចជាបញ្ចេញនៅទ្រូបសម្រោះផ្ទាល់របស់ប្អូនដើម្បីតំណាងឲ្យកម្ពុជានៅលើឆាកអន្តរជាតិនេះជាឱកាសដែលល្អសម្រាប់ប្អូនទាំងអស់គ្នាក្នុងការចូលរួមចំណែកលើកស្ទួយវិស័យបវរកញ្ញានៅក្នុងប្រទេសកម្ពុជាហើយនេះជាសប្តាហ៍ទី1នៃការជ្រើសរើសបវរកញ្ញាកម្ពុជាឆ្នាំ2021យើងនៅសល់3សប្តាហ៍ទៀតសម្រាប់បងប្អូនបៃកានារីទាំងអស់ដែលគាត់មានបំណងចង់ចូលរួមអាចដាក់ពាក្យបាននៅការិយាល័យ CAM នៅអូឡាំជាម៉លជាន់ទី3ហើយកម្មវិធីយើងនឹងសម្របសម្រួលក៏ដូចជាជម្រាបដល់បងប្អូនទាំងអស់គ្នាក្នុងការត្រៀមដើម្បីប្រកួតនៅក្នុងកម្មវិធីរបស់យើងរហូតដល់ឈានទៅដល់ថ្ងៃបដិប្រវត្តិ